បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងសង្គមបណ្ដាញ YouTube ទាំងអស់បាទថ្ងៃនេះខ្ញុំមាននប់ឫស្សីចំនួន6អង្គចំនួន6អង្គ3គូពុកម៉ែបងប្អូនហើយនេះខ្ញុំដាក់ជាវរោគអ្នកដែលមានឧបនិស្ស័យយកទៅគ្រប់ថែសាបាទអញ្ចឹងនេះគឺណប់ដើមបាទនេះគឺជាប្រភេទណប់ដើមពុកម៉ែបងប្អូននេះមើលទៅស្អាតណាស់បាទហើយណប់នេះភ្លើងអត់ឆេះទេពុកម៉ែបងប្អូននេះនេះគាត់ថាស្នាមរោលតិចអញ្ចឹងបងប្អូនពុកម៉ែគិតមើលថាគឺយ៉ាងម៉េចឯកពូលក៏នៅស្អាតល្អដែរមើលនឹងយកកពូលនេះមើលបាទនេះពុកម៉ែបងប្អូនផលិតមើលនេះល្អណាស់បាទស្អាតល្អមែនទែនប្រវែងប្រហែលជា2ទឹកជាងពុកម៉ែបងប្អូននេះបែបជិត3ទឹកអញ្ចឹងបើវាស់ចង្អាមទៅគឺលើសមកចង្អាមខ្ញុំនេះដាក់ចានចេះទៅពុកម៉ែបងប្អូនយល់ទេថាប្រវែងណាបាទហើយនេះមួយអង្គនេះទៀតក៏ល្អដែរមួយអង្គនេះគឺមកគុំភ្លើងឆេះអស់ហើយនៅតែមួយអង្គហ្នឹងអញ្ចឹងពុកម៉ែបងប្អូនជើញទស្សនាមើលចាស់ថាណប់នេះល្អប៉ុណ្ណាបាទកពូលក៏នៅល្អដែរស្អាតណាស់បាទមកគូនេះពុកម៉ែបងប្អូនមាននិស្ស័យអាចយកទៅថែរក្សាគ្រប់បូជាបានបាទបាទហើយនេះមកគូទៀតនេះប្រភេទណប់ហើយជុំកន្លងទៀតពុកម៉ែបងប្អូននេះជើញពិនិត្យមើលបាទភ្នែកនៅទាំងអស់ស្អាតមែនទែននៅប្រភេទនេះនេះពុកម៉ែបងប្អូនពិនិត្យមើលតើស្អាតណាស់បាទណប់ហើយជុំកន្លងទៀតងាយរត់ទេពុកម៉ែបងប្អូននេះអញ្ចឹងអត្តពលខ្លាំងប៉ុណ្ណាពុកម៉ែបងប្អូនយល់ហើយបាទហើយនេះមួយអង្គទៀតតូចជាងគ្នាបន្តិចតែសំនឹងគូគ្នាសំនឹងញីឈ្មោលហ្មងពុកម៉ែបងប្អូនបាទអញ្ចឹងបើសិនជាមាននិស្ស័យមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនអាចខលមកបានបាទចង់ជាវគូណាក៏បានអង្គណាក៏បានដែរបាទជាវទាំងគូម្ដងញីឈ្មោលអញ្ចឹងកុំឲ្យបែកគ្នាឲ្យទៅទាំងគូអញ្ចឹងហ្មងពុកម៉ែបងប្អូនបាទបាទហើយនេះមកគូទៀតមកគូនេះអត់អាចនិយាយញីឈ្មោលបានទេបាទឥឡូវពុកម៉ែបងប្អូនផលិតមើលនេះដូចទេថាមើលដូចអីពុកម៉ែបងប្អូននេះមើលអញ្ចឹងក៏ដូចដែរគឺដំរីសុទ្ធនេះផលិតឲ្យច្បាស់មើលដំរីសុទ្ធនេះប្រម៉ោយនេះចុងនេះបាញ់ទឹកបាទ
ចឹងពុកម៉ែបងប្អូននេះនេះក្រោមនេះដូចមាត់ចឹងអញ្ចឹងមើលពីមុខក៏ដូចមើលពីចាហៀងក៏ដូចបាទដូចតម្រៃណាស់មិនងាយរស់ទេប្រភេទណប់បែបនេះបាទហើយជុំកន្លងទៀតបាទនេះជុំកន្លងពុកម៉ែបងប្អូនល្អណាស់ណប់នេះនេះហើយក្រោយនេះមានកូនណប់តូចមួយទៀតពុកម៉ែបងប្អូនបាទពិសេសលើពិសេសហ្មងណប់ហើយជុំកន្លងទៀតហើយរូបរាងដូចជាក្បាលដំរីអញ្ចឹងអញ្ចឹងពុកម៉ែបងប្អូនគិតទៅថាវាស្អាតវាល្អប៉ុណ្ណាប្រភេទណប់បែបនេះបាទហើយនេះមួយទៀតគឺគេហៅប្រភេទណប់ថាប្រម៉ោយដំរីក៏បានហើយថានេះមើលនេះមានពូណប់ច្រើនបងប្អូននេះហើយមើលចុងកណ្ដាញ់ថ្នាំងកណ្ដាញ់ស្អាតនេះហើយនេះវាស្អុយបន្តិចប៉ុន្តែដោយសារខំពុតកៅនឹងទើបវាខូចសាច់មកចាហៀងអញ្ចឹងតែប៉ុណ្្នឹងគួសមហើយពួកឯងបងប្អូនអញ្ចឹងខ្ញុំដាក់អង្គនេះគឺជាមួយគ្នាដោយសារអីប្រភេទដូចថាមួយប្រភេទក្បាលដំរីមួយទៀតប្រភេទដូចជាប្រម៉ៅដំរីអញ្ចឹងក៏ខ្ញុំដាក់អង្គនេះគូជាមួយគ្នាទៅអញ្ចឹងថាញីឈ្មោះក៏ថាបានដែរបាទហើយពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អង្គណាគូណាក៏បានដែរអាចខលមកបាទហើយបើចង់ជាវទាំង3គូក៏បានដែរពុកម៉ែបងប្អូនសត្វប្រភេទណប់ VIP សត្វប្រភេទណប់ប្របាក់រោណាបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទក៏សូមអរគុណពុកម៉ែបងប្អូនដែលបានចូលទស្សនាហើយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងឲ្យខ្ញុំផងបាទសូមអរគុណសូមជម្រាបលា